ខ្លឡំជាសរីរាង្គមួយដ៏សំខាន់និងជាសរីរាង្គដ៏ចាំបាច់មិនអាចខ្វះបានសម្រាប់ការរស់រានរបស់មនុស្សខ្លឡំប្រៀបបានដូចជារោងចក្រមួយដែលមានមុខងារយ៉ាងច្បាស់ដូចជាការបន្សាបជាតិពុលការសំយោគប្រូតេអ៊ីននិងការផលិតសារធាតុគីមីជីវសាស្រ្តដ៏ចាំបាច់សម្រាប់ការរំលាយអាហារខ្លឡំដើតតួនាទីយ៉ាងសំខាន់ក្នុងដំណើរមេតាបូលីស នឹងមានមុខងារជាច្រានទៀតនៅក្នុងរាងកាយដូចជាសិកាបំបីសមាសធិធរបស់កោសិកាឈាមក្រហមការសំយោគផ្លាស្មាប្រូតេអ៊ីនការផលិតអុកម៉ូននិងការបន្សាបជាតិពុលជាដើមលាក់ខ្លើមមានទីតាំងស្ថិតនៅក្រោមសន្ទះទ្រូងនៃពោះនិងជាសរីរាងដកធំជាងគេមួយនៃផ្នែកពោះពីព្រោះវាមានទម្ងន់តែម្នាក់ឯងដល់ទៅប្រមាណជាង1គីឡូក្រាមកន្លះថ្លើមគឺជាអ្នកផលិតទឹកប្រមាណ ដែលជាសមាធាតុអាល់កាឡាំងមួយប្រភេទជួយដល់ការរំលាយអាហារតាមរយៈការពង្រៀវជាតិលីពីតថ្្លាំមានសកម្មភាពចាប់ជាតិស្ករជួយបំពេញជាតិគ្លុយកូសទៅឲ្យសរីរាង្គតាមសេចក្តីត្រូវការជាតិលីពីតជាលីការពិសេសរបស់ថ្្លាំសម្រួលដល់ប្រតិកម្មសារធាតុគីមីជីវវិសាស្ត្រកម្រិតខ្ពស់ខ្ពស់ជាច្រើនដែលរាប់បញ្ចូលទាំងការសម្យោគនិងការបំបែកមូលេគុលសំញាំតូចតូចដែលភាកច្រើនត្រូវការយ៉ាងចាំបាច់ដើម្បីគរាង្គឲ្យមានដំណើរការទៅជាធម្មតា ថ្លើមជារោងចក្រចម្រាញ់ជាតិពុលជារោងចក្រលាងសម្អាតឈាមក្នុងមួយដេនទីមានឈាមចំនួនប្រមាណ1លីត្រកន្លះហូកាត់ថ្លើមដើម្បីបានជម្រះជាតិពុលនិងក៏ខ្វក់ទាំងឡាយមុននឹងមកដល់ថ្លើមឈាមមានលីលំទៅដល់ជាតិពុលនឹងសម្រាមគ្រប់យ៉ាងតិចឬច្រើនដូចជាសូរ៉ាអាល់កុលស្កជាតិគីមីថ្នាំនិងខ្លាញ់លាក់នឹងលាក់ពុលគឺទៅតាមប្រភេទនៃអាហារដែលយើងស្រូបនឹងទៅទូទានចូលទៅ មាននីតិជាអ្នកចម្រាញ់នៅមិនសាបជាតិពុលមែនក៏ប៉ុន្តែឆ្លើមខ្លួនឯងក៏អាចពុលនៅធ្លាក់ខ្លួនឈឺប្រសិនបើត្រូវប្រឹងបំលែងជាតិអាល់កុលជាតិខ្លាញ់និងជាតិស្ករទាំងអស់ច្រើនជ្រុលអាល់កុលជក់ឈ្មោះល្បីនិងស្កោះច្បាស់ថាជាដើមហេតុនាំឲ្យឆ្លើមមានជំងឺរលាកក្រិននិងចុងក្រោយធ្លាក់ខ្លួនដល់ដំណាក់កាលធុនកុសបំផុតគឺជំងឺមហារីកក៏ប៉ុន្តែ có miếng មនុស្សមិនតិចឡើយដែលធ្លាក់ខ្លួនឈឺរលាកថ្លើមរ៉ាំរ៉ៃរួយក្រិននឹងការទៅជាមហារីដោយគ្មានធ្លាប់ឆ្លងបានទៅទួចិត្តសុរាសូម្បីតែមួយក្អឹកជំងឺថ្លើមប្រភេទនេះមានឈ្មោះហៅជាភាសាថានណាស់ឬក៏ជំងឺខ្លាញ់ថ្លើមតានាស់ជាជំងឺអ្វី NASH គឺជាឈ្មោះជាអក្សរកាត់ក្នុងភាសាអង់គ្លេសសម្រាប់ហៅជំងឺរលាកថ្លើម steatosis hepatitus alcoholic ពលគឺជាជំងឺរលាកថ្លើមដោយសារតែថ្លើមមានរុំខ្លាញ់ច្រានចល។ដើមហេតុនៃការមានខ្លាញ់ច្រានចលគឺម្ដងមកពីរបបចំណីអាហារមិនល្អនិងទទួលទានជាតិស្ករច្រានចល។ហេតុដូច្នេះហើយបានជាជំងឺនេះមានឈ្មោះហៅក្រៅមួយយ៉ាងមួយទៀតថាជំងឺសូដា។យើងស្ថាបប្រាសាក់របស់លោកសាស្រ្តាចារ្យ Gabriel Pierre Le Moutet Groupet Aikete ថ្លើមក្រពះនៅមន្ទីរពេទ្យ Clamart ជិតទីក្រុងប៉ារីស។ Euh, le foie va tout épurer le foie va épurer l'alcool et puis vous avez montré clamp qui n'est <coughs> bon sot chim bansaap <coughs> cheat <coughs> alcool <coughs> hau na piel jeung totu tien cheat sko chol teu thlaum ko ning chap cheat sko noh yok mok bomplain tiet ko pontae thlaum man sou cheh ning choe jet cheat sko tei thlaum mi samatthep bomplain samyuk cheat sko tae proman trem tae pi 50 tae 75 gram ponoh poul ke chea chomnuon da teuk tuoy bomphot ba priep thiep tae ning cheat sko del jeung totu tien ចូល <experiences> ក្ន pues ុង like ពូះក <notre morph flats> <mumbles> ្នុងមួយថ្ងៃមួយថ្ងៃបំផ្លាញมันអស់ ចិត្តស្គော်ខ្លាយជាអ្នកបំពល់ថ្នាំទៅវិញព្រោះចិត្តស្គော်សទាំងនោះនឹងត្រូវស្ទុកទុកនៅក្នុងថ្លើមក្នុងទ្រុងជាខ្លាញ់ហើយបើមានខ្លាញ់ច្រើននោះថ្លើមនឹងពុលនឹងងាយធ្លាក់ខ្លួនមានជំងឺក្រៅអំពីអល់កុលអាហារដែលសម្បូរទៅដោយជាតិផ្អែមចិត្តស្គော်ដែលអាចបំផ្លាញថ្លើមនឹងធ្វើឲ្យឡើងខ្លាញ់រុំថ្លើមមិនមែនត្រឹមតែជាដុំស្គော်ដាក់កាហ្វេស្គော်សស្គော်ស្ណៅទេតែក៏ត្រូវរាប់ផងដែរពពួកអាហារ គួរប្រិមថាមានផ្សៅខ្សាយពីធុញជាតិនំប៉ាំងបាយអង្គរដំឡូងនិងជាពិសេសទឹកពេទ្យជ្ជផ្អែមពេទ្យជ្ជកំប៉ុងអ្វីបើគេហៅជំងឺរលាកថ្លើមប្រភេទនេះថាជាជំងឺសូដាប៉ុន្តែទឹកក្រូចច្របាច់ពីផ្លែក្រូចស្រស់ កពួរបញ្ចុលក្នុងចំណោមភេសជ្ជៈអែមមានចំណែកបំពល់ខ្លាំងដែរនៅក្នុងករណីជំងឺណាស់កាកកប្រមោគដូចគ្នាក្នុងថ្លើមរុំថ្លើមតែងតែបង្កឡើងដោយការរលាកនឹងដាំបើកោសិកាថ្លើមក្នុងទ្រងដោយគ្នាបិបតទៅនឹងជំងឺរលាកថ្លើមដែលបង្កឡើងដោយសារធាតុអ ல்க ុល អ្នកជំងឺពុំធ្លាប់បានទទួលទៀនសារ៉ាសោះមែនក៏ប៉ុន្តែអ្នកជំងឺប្រភេទនេះច្រើនតែញៀននឹងចំណីមួយមុខទៀតនោះគឺជាតិស្ករឬក៏ជាតិផ្អែមជំងឺនេះច្រើនតែកើតឡើងទៅលើអ្នកដែលមានជំងឺជំងឺធាត់ជ្រុលទឹកនោមផ្អែមឬក៏លើឈាមនៅក្នុងចំណោមអ្នកជំងឺណា5អ្នកមានប្រមាណម្នាក់វិបត្តិជំងឺជូលដល់ដំណាក់កាលក្រិនខ្លើមជាមួយនឹងហានិភ័យដល់គ្ពោះកាត់ជំងឺមហារីកខ្លាមតែម្ដង ណាស់គជាជំងឺវិវត្តដោយស្ងាត់ស្ងៀមបំផុតភាពលំបាកនៃជំងឺត្រាកថ្លើមប្រភេទនេះគឺគ្មានរោគសញ្ញាអ្វីជាប្រកបដាច់ដោយឡែកជាទីកាត់សមគល់របស់ជំងឺឡើយនៅពេលណាដែលរោគសញ្ញាដំបូងដូចជាໜឿយហត់ស្បែកឡើងលឿងហើមឬក៏ហូរឈាមចាប់លេចឡើងជំងឺឈានដល់ដំណាក់កាលហួសពេលទៅហើយជាទូទៅរាល់គ្រប់ជំងឺពាក់ព័ន្ធនឹងថ្លើមមិនសូវផ្ដោររោគសញ្ញាអ្វីទេ ពីព្រោះថ្លើមជាសរីរាងមួយដែលគ្មានសរសៃញៀនយើងស្ដាប់ប្រសាះរបស់លោកសាស្រ្តាចារ្យជាថ្មី il a pas de nerf donc il fait pas mal donc on ne peut pas savoir par des douleurs ou alors c'est beaucoup trop tard que le sang vient forfaitement ដូច្នេះវាមិនដល់សញ្ញាជាអាការឈឺចាប់ឡើយយើងមិនអាចដឹងឬវាតម្លាយអំពីសុខភាពឆ្លើមតាមរយៈការឈឺបានទេតែបើសញ្ញានៃការឈឺចាប់បានលេចឡើងវាច្រើនជាការហួសពេលនិងជាករណីធ្ងន់ធ្ងរខ្លាំងមានសាច់ដុំមហារីកក្នុងឆ្លើមដែលរ eal ប៉ះពាល់ដល់ផ្នែកខាងក្រៅរបស់ឆ្លើម យុទ្ធសាស្ត្រចុកចាប់ដ៏ខ្លាំងនៅផ្នែកខាងក្នុងទ្រូងក្រោមឆ្អឹងជំនីផ្នែកខាងស្ដាំនិងរៀដាល់ដល់តំបន់ស្មាបែកខាងស្ដាំជំងឺឆ្លើមត្រូវបានតែវាចរោគដោយការវិភាគឈាមចាប់ពីអាយុ50ឆ្នាំឡើងទៅអ្នកគួរតែទៅជួសឈាមវិភាគដើម្បីបានដឹងអំពីស្ថានភាពឆ្លើមជាទូទៅជាទៀងរយ4-5ឆ្នាំម្ដងប្រសិនបើនាក់មានសុខភាពល្អគ្មានពូជកើចជំងឺឆ្លើមគ្មានប្រវត្តិនិងកត្តាគ្រោះថ្នាក់ជាប់នឹងខ្លួន Sans d'antécédents particuliers, vous le faites une fois tous les 4-5 ans. Si vous avez d'autres facteurs de risque ou familiaux ou vous-même, vous avez déjà d'autres facteurs de risque, style diabète, cholestérol, surpoids, vous pouvez le faire une fois par an. ឆ្លោះថតជាការវិភាគរោគភាពមិនប្រកករនៃរបស់ថ្លើមក៏ប៉ុន្តែសូមចង់ចាំថាការត្រួតពិនិត្យត្រឹមប៉ុណ្ណេះมันគ្រប់គ្រាន់សម្រាប់ធ្វើរូបវិនិច្ឆ័យរោគជំងឺរលាកថ្លើមប្រភេទ NRHSD មុតឈូបាយតែមួយដែលមានប្រសិទ្ធភាពសម្រាប់ដឹងអំពីជំងឺនេះគឺការចោះយកសាច់ថ្លើមមកវិភាគគិតមុខត្រឹមថ្ងៃនេះគ្មានវិធីសាស្ត្រនិងមុតឈូបាយអ្វីសម្រាប់ព្យាបាលជំងឺរលាកថ្លើម NASH នេះទេ កំពុងតែមានការវិដម្លៃនៅសាឡាវង clinic ឬ molecule ចំនួន40ក្នុងចំណោមនោះមាន molecule មួយទំនងជានឹងអាចត្រូវបានអនុញ្ញាតឲ្យធ្វើចរាចរណ៍នៅលើទីផ្សារបានចាប់ពីឆ្នាំ2020តទៅក្នុងពេលរងចាំមតិយោបល់ការពីមានតែមួយគឺការបញ្ចេញកម្លាំងពលកម្មហាត់ប្រាណធ្វើកាយសម្បទាឲ្យបានជាប់ជាប្រចាំនិងប្រកាន់យករបបអាហារដែលមានកាឡូរីទៀបដើម្បីទប់ស្កាត់កុំឲ្យជំងឺវិវត្តទៅមុខលឿន khi anh à nội sinh nhà đó sầm ảnh có bàn tay bị bạ, ăn uất bầm phót bị bạ. Bà...